ជំរាបសួរពុកម៉ែបងប្អូនរោងអាហារបោះស្លាមតីសិក្សាកុយម៉ែងបានក្រាលការ៉ូហើយដោយមានការឧបត្ថម្ភដោយសប្បុរសជននៅប្រទេសស្វីសដែលដឹកនាំដោយលោកឈិតច័កនិងអ្នកស្រីតូរីអញ្ចឹងគាត់បានជួយរៀបក្រាលការ៉ូឲ្យខាងដោយសារគាត់ឃើញថាយើងអត់មានការ៉ូពិបាកអញ្ចឹងគាត់ក៏បានជួយឧបត្ថម្ភការរៀបការ៉ូហើយរោងទាំងអស់នេះគឺបានការចូលរួមដោយសហគមន៍តែផ្នែកក្រាលការ៉ូគឺខាងសប្បុរសជននៅប្រទេសស្វីសហើយខាងសប្បុរសជននៅប្រទេសស្វីសគាត់មិនមែនជួយតែផ្នែកការ៉ូនេះមួយទេគឺគាត់ជួយច្រើនឥឡូវយើងរំលឹកបន្តិចចោះយើងរំលឹកអំពីសមិទ្ធផលរបស់គាត់គឺគាត់បានចាក់ដីនៅបឋមសិក្សាកុយម៉ែងក៏ដូចជាមន្ត្រីសិក្សាកុយម៉ែងធ្វើរបងព័ទ្ធជុំវិញដើម្បីការពារសុវត្ថិភាពហើយអាគារកឥឡូវខ្ញុំបង្ហាញតែអាគារកបន្តិចចានេះអាគារកនេះក៏សប្បុរសជននៅប្រទេសស្វីសជាអ្នកឧបត្ថម្ភសាងសង់ហើយកញ្ចុះនេះក៏សប្បុរសជននៅប្រទេសស្វីសហើយអាគារខនេះក៏សប្បុរសជននៅប្រទេសស្វីសជាអ្នកជួយសាងសង់ហើយនឹងតូងមួយចំនួនអញ្ចឹងសមិទ្ធផលធំរបស់សប្បុរសជននៅប្រទេសស្វីសដែលដឹកនាំដោយលោកឈិតច័កនិងអ្នកស្រីតូរីគឺគាត់បានជួយនៅក្នុងវិស័យអប់រំជួយផ្នែកវិស័យអប់រំជួយគ្រប់គ្រងលើវិស័យអប់រំជួយជំរុញជួយកសាងច្រើនអញ្ចឹងគាត់មិនមែនជួយតែបឋមកុយម៉ែងមិនមែនជួយតែមតីកុយម៉ែងគឺគាត់ជួយនៅសាលាចាញនិយាយរួមទៅគាត់ជួយច្រើនចាអញ្ចឹងជាចុងបញ្ចប់នាងខ្ញុំសូមគោរពអរគុណដល់សប្បុរសជនទាំងអស់ចាទាំងក្នុងស្រុកនិងក្រៅស្រុកពិសេសសប្បុរសជននៅប្រទេសស្វីសក៏ដូចជាអ្នកស្រីតូរីសូមជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើននិងប្រកបមុខរបរទទួលទានមានបានហើយសមិទ្ធផលទាំងអស់នេះក៏មានការចូលរួមពីសហគមន៍យើងដែរអញ្ចឹងសហគមន៍សាលាមួយរីកចម្រើនទៅមុខបានលុះត្រាតែមានការចូលរួមពីសហគមន៍ពីសប្បុរសជនទាំងក្នុងស្រុកទាំងក្រៅស្រុកអញ្ចឹងសិតតែជាសមិទ្ធផលដែលបានមកពីការចូលរួមជាមួយនឹងរាជរដ្ឋាភិបាលនៅក្នុងវិស័យអប់រំគ្រប់អរគុណម្ដងទៀតជម្រាបលា